យើងរៀបចំក្បួនរស់ស៊ី ទី1ត្រូវសរសើរខ្លួនឯង ទី1ត្រូវស្លៀកពាក់ឲ្យស្អាត កាត់សក់ឲ្យស្អាត តែងខ្លួនឲ្យស្អាត ដើម្បីធ្វើមុខចំនួន បាទ បាទ ដោយសារតែបើសិនជាខ្លួនយើងចេញទៅទ្រី ចេញទៅទ្រា ចេញទៅអាវអត់ភ្លី អាវទក់ អាវលហែក ធំក្លៀក ធំសាសេះ ធំមាត់ស្អុយ មាត់ស្អុយថ្មិញ សក់កន្ទ្រីងកន្ទ្រឹង សួរអ្នកណាគេចង់ជួប? ហើយតាំងបន្ទោសខ្លួនឯង បន្ទោសខ្លួនឯងអី អ្នកមានគេមិនឲ្យខ្ញុំជួបទេ បើខ្លួនឯងមិនបានតែងខ្លួនខ្លួនឯងឲ្យចង់ទៅជួបគេផង ហើយយើងចេះថាគេមិនឲ្យជួប។ អ្នកណាដែលខ្លាច? មិនមែនអ្នកមានខ្លាចយើងទេប្រិមិត្ត យើងទេដែលខ្លាចអ្នកមាន មិនហ៊ានទៅជួបគេនោះ។